បាទជម្រាបសួរប្រិយមិត្តរៀនកុំព្យូទ័រ11ថ្ងៃនេះខ្ញុំសូមបង្ហាញការកំណត់នៅក្បាលតារាងនេះតារាងផ្នែកខាងលើឬក៏យើងហៅថាចំណងជើងខាងលើហ្នឹងឲ្យវាមានគ្រប់ទំព័រតែម្ដងណានៅពេលដែលយើងមូវទៅកាន់ទំព័រថ្មីគឺវាមានតែម្ដងណាអញ្ចឹងអត់ចាំបាច់កែប្រែនេះនៅទំព័រថ្មីអញ្ចឹងណាឧទាហរណ៍ដល់នេះខ្ញុំក៏កែខ្ញុំដាក់ NO ធំអញ្ចឹងមកក្រោមនេះគឺវាNO ធំឲ្យ automatic នៅពេលដែលខ្ញុំ print គឺវាមានទំព័រហ្នឹងគឺមាន automatic តែម្ដងណាអញ្ចឹងឥឡូវយើងមើលថាតើយើងធ្វើបែបម៉េចបានទាំងអស់គ្នាណាអូខេឥឡូវយើងចូលទៅមើលទាំងអស់គ្នាហេប្រសិនបើអ្នកទាំងអស់គ្នាធ្លាប់បានមើលនៅក្នុង Microsoft Excel ណានៅក្នុង Excel យើងអាចធ្វើបានដូចគ្នាដែរណាយើងអាចដាក់ច្រើន columnអាចារ្យ row ឬក៏ច្រើននេះនៅក្នុងនេះក៏ដូចគ្នាដែរច្រើន row ក៏បានតាម row ក៏បានណាអ្នកអាចមើលនៅ link ខាងក្រោមណាការប្រើប្រាស់ Excel បង្កើតជិលនេះអូខេឥឡូវខ្ញុំសុំលុបអានេះចោលសិនចុះណាខ្ញុំសុំលុបវាចោលលុបតារាងចោលហើយខ្ញុំទៅយកតារាងមួយអញ្ចឹងខ្ញុំបានត្រៀមនៅក្នុង Excel ហើយនេះ Excel របស់ខ្ញុំនេះវីដេអូទៅតង161នេះទៅតង់បង្កើតតារាងចំណងជើងអូតូឯងនៅក្នុងនេះវាឃើញតើទំព័រផ្សេងអីចឹងវាមានរហូតឃើញទំព័រថ្មីអូខេឥឡូវយើងទៅមើលថាតើយើងធ្វើនៅក្នុង Word បែបម៉េចណាអញ្ចឹងតារាងនេះគឺតារាង Excel ធម្មតាអញ្ចឹងខ្ញុំ copy ទៅ paste នៅក្នុង Word ណាហើយខ្ញុំ control select ហើយខ្ញុំ control C ហើយនៅនេះខ្ញុំ right click ខ្ញុំ paste ណាអញ្ចឹងនៅពេលដែលខ្ញុំ paste មកវាជាតារាងធម្មតាយើងឃើញអត់មានទេតែពេលដែលយើង print គឺចេញមកធម្មតាណាអានេះយើងអាច zoom មកធំឃើញតែមួយឬក៏យើងអាច zoom មកតូចបន្តិចទៅឲ្យវាឃើញទាំងពីរយើងអាចមើលបានតែម្ដងអញ្ចឹងតែភេកមួយទៀតគឺអត់មានទេឃើញទេអត់មានទេខ្ញុំទៅភេកបន្ទាប់មួយទៀតក៏វាអត់មានដែរឃើញទេអញ្ចឹងវាមានតែមកនេះអូខេឥឡូវខ្ញុំបែកមកវិញអញ្ចឹងឥឡូវយើងធ្វើបែបម៉េចដើម្បីឲ្យវាអាតារាងរបស់យើងនេះក្បាលតារាងនេះវានៅផ្នែកខាងលើរហូតហើយនឹងចង់បញ្ចប់ខ្ញុំនឹងបង្ហាញថាធ្វើម៉េចបើយើងមាន2ជួរឲ្យវាចេញទៅជា2តារាងអូ2ទាំង2នឹងមានរហូតអីចឹងតើអូខេអញ្ចឹងនៅនេះយើងពីរបៀបណាឥឡូវខ្ញុំបង្ហាញរបៀបទី1សិនអញ្ចឹងនៅនេះអ្នកទាំងអស់គ្នា select មកនេះ select ទៅណៃអ្នកទាំងអស់គ្នាមួយជួរហ្នឹងមកណា select មកយើងចូលទៅកាន់អូខេចូលទៅកាន់ layout នេះចូលទៅកាន់ layout អញ្ចឹងយើងคลิก property ណា property អញ្ចឹងនៅនេះយើងមាន option មួយនេះ repeat is a header row header row ហ្នឹងគឺអាជួរលើហ្នឹង top of each page មានន័យថាគ្រប់ page ទាំងអស់ត្រូវមានអញ្ចឹងយើងអាចធីកអាហ្នឹងមកហើយខ្ញុំ ok ឥឡូវខ្ញុំមកមើលខាងក្រោមឯខ្ញុំបាននឹងតែម្ដងឃើញនេះខ្ញុំមកមើលទំព័របន្តទៀតគឺបានហើយបើខ្ញុំ control p print យើងឃើញមានទំព័រទី1ទំព័រទី2គឺមានអូតូម៉ាទិកគឺស្រួលមែនទែនណាចាំបើសិនមកខ្ញុំចង់ដកវាចេញហើយបង្ហាញវិធីសាស្ត្រងាយមួយនេះណានៅនេះបើសិនបើនេះហើយអ្នកកែអសកែអីគឺវាដូរដូចគ្នាទាំងអស់ដូចអ្នកឃើញដើមទីចឹងអញ្ចឹងនៅនេះdesign right ដកវាចេញតើវាលែងមានហើយមែនទេអូខេដល់នេះយើងមកទំព័រថ្មីគឺលែងមានហើយណាអត់មានអូខេឥឡូវដើម្បីងាយស្រួលវិធីសាស្ត្រទី2ងាយមែនទែនណាយើងមិនបាច់ចូលអីណាញីញ៉ៃច្រើនទេ select នឹងហើយទៅកាន់ layout វាអ្នក click កន្លែងមួយនេះ repeat header row click កន្លែងនេះមកនេះវាជាប់ highlight អញ្ចឹងខ្ញុំមកមើលខាងនេះគឺមាន automatic តែម្ដងសំណួរសុថាប្រសិនបើខ្ញុំចង់បាន2ជួរណាបន្តទិនឲ្យមិនខ្ញុំឥឡូវខ្ញុំ insert បន្តខ្ញុំយកនេះចុះមកសរុបខ្ញុំមើលវាចូលគ្នាអញ្ចឹងទៅណាខ្ញុំមើលវាចូលគ្នាអញ្ចឹងទៅហើយខ្ញុំសរសេរពាក្យថាមួយអញ្ចឹងទៅណាមក
mình đụng một chủ đề nữa nhé. Chính là thank you for watching ấy chẳng tạo nhé. Chẳng là chuồn ấy mà chuồn ấy cứ khiêm highlight về nhé, khiêm setting khiêm đặt setting về nhưng highlight những ai chạm buộc bình về tầng ngọn nhé. Ok, chẳng lấy những tầm mưu nó tờ ra ní vì áp tuần update thế nè, áp tuần mì nè chẳng những thơ vẹn mạnh chẳng ai đế cứ những sở lệch bị chùa nóng máu chùa lệ áo hãy dùng bài chô tan đi các bạn này nè click tất cả lại nóng máu. Ok chẳng dừng màu mưu cứ miên tạm đoạn nè chẳng cứ nghe mình tên mình nè chẳng sân mơ mơ đặc biệt nó không xác với mình cần lưu việc xây tiền chẳng ai mơ lưng nó khẳng cọng tiệm tông nâng cả phụ ở viên nó cực phần phố miền đối khả năng ổn á nó không bị xe. Ok ok chứ ở con chân cho phụ cả mơ video này là hồ đó chóp hay không thay nhận ổn khả năng bàn riêng là vậy thamay vì video này hay bật sân cho chất xung chú ý thơ cả like hay những share tỏ càng mệt phệ phóng ở cột bạn đang hay và sân bên miền sầm nu comment nó càng cào má xem nó chỉ em thuộc chạy tạm mà luật phí phải nó thuộc cả sao chỉ được thay em tạm được này hay và sân bên này mình toàn bạn subscribe đấy chơi subscribe hay chơi nhạc cần đăng máu chẳng nó pê để dương miền video thay lo viên năng nhà tập can rồi còn viên alert tao nhẹ tao khnì tạm đó. Ok ở con chân chụp khnì nó video cài complete chú ý thuộc cả xem mới phần á ở con